សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូតង់ទី2របស់ខ្ញុំខ្ញុំម៉ាត់ពូទីម៉ូថ្ងៃនេះខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាពីសកម្មភាពដែលខ្ញុំធ្វើវីដេអូ vlog ទាំងអស់គ្នានៅឡែកអាងទឹកបងប្អូននេះជាស្ពានគេទៅធ្វើស្ពានឆ្អឹងដាណូសើរបងប្អូនទាំងអស់គ្នាមើលទៅស្អាតមែនទែនហើយខ្ញុំបានថតពីចង្អាយពីចំហៀងមើលទៅគួរមើលតែគួរឲ្យចង់ថតជាមួយនឹងឆ្អឹងដាណូសើរហ្នឹងអូខេបន្តពីយើងឆ្លងស្ពាននឹងមកគឺឃើញទឹកអានេះទឹកគេហៅថាទឹករលកសុបនិមិត្តតែកន្លែងនេះសម្រាប់តែក្មេងៗលេងខ្ញុំមើលទៅដូចទឹកសមុទ្រមែនទែនគឺអាលោកហើយពេលនេះគឺខ្ញុំអត់ទាន់បានលេងទឹកទេដោយសារតែយើងចូលមកដល់ភ្លាមយើងទៅរកកន្លែងទីតាំងដែលយើងសម្រាកឬក៏ញ៉ាំបាយសិនអញ្ចឹងណានេះក៏ខ្ញុំថតពីសកម្មភាពដែលនៅកន្លែងអាងទឹកនិងកន្លែងដែលទឹករលកទឹករលកសុបនិមិត្តឥឡូវនេះខ្ញុំបានមករកកន្លែងទីតាំងដែលខ្ញុំសម្រាកញ៉ាំបាយហើយក៏ជួបអ្នកនៃជំនាន់អ្នកនៅស្រុកភូមិខ្ញុំទាំងអស់គ្នាគឺដល់ម៉ោងខ្ញុំដាក់ញ៉ាំបាយហើយបន្ទាប់ពីជួបអ្នកស្គាល់នៅក្នុងភូមិហើយយើងចាប់ផ្ដើមបាយទាំងអស់គ្នាតោះឥឡូវចង់ដឹងថាគាត់ក៏ពុំនិយាយអីញ៉ាំថាឆ្ងាញ់អត់ឲ្យឆ្ងាញ់អត់អញ្ចឹងណាតោះស្ដាប់ទៅអស់គ្នាណាយកនេះទៅព្រាមមួយពីរនាក់អត់គាត់អូយើងមិនទីផ្ទះមកបើយើតែញ៉ឹងទេពិបាកតែញ៉ាស់មិននិយាយភាសាអីទេទៅញ៉ោញ៉ោលោកអត់ទេមកហូបយកឆ្ងាញ់ឆ្ងាញ់ហ្នឹងហើយមកបងអាឡែគេដាក់លេងអស់ហើយគេលេងទឹកអស់ហើយនៅតែនារីម្នាក់ដែរឯកាកំពុងតែចាំមើលឯបានឲ្យគេបាទមើលឯបានមិនជឿងុំឲ្យមើលមកហូបឲ្យគេទៀតមានអរមកស្ដាយមានអរថាស្ដាយខ្លាំងណាបងមកហាត់បានលេងវាត្រូវតែអញ្ចឹងហើយហើយគូគាត់មើលមកឡើយនេះបងប្អូននេះសំចាំទេវតាចាមកប៉ិតដឹងមកឯងនេះនៅវាហៅថាយុទ្ធធម៌សម្រាប់យុទ្ធធម៌សម្រាប់ខ្ញុំទេវតាប៉ិតជាយុទ្ធធម៌មែនបើក៏ឥឡូវមកមើលបានឲ្យគេនេះអត់យល់ទេទីទៀតថតរូបអូខេបងប្អូនទាំងអស់គ្នាបន្តពីស្ដាប់គាត់និយាយមិញហើយឥឡូវយើងមកទស្សនាកន្លែងអាងទឹកហើយចាចែអូនអូនបងបងកំពុងតែហែទឹករលកសុបនិមិត្តទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាជីវិតសិល្បៈចឹងឯងពេលខ្លះហត់ពេលខ្លះសប្បាយចឹងលីឡំគ្នាជីវិតវាមានន័យសម្រាប់ដែរយើងជួយថាយើងរស់វាសប្បាយសប្បាយហើយចឹងយើងរស់ពីបណ្ដាយើងសុបាយបណ្ដាតែកុំកើតຕົកមកសៅនំទៅឈីក្បាល5ថ្ងៃទេបងប្អូនទាំងគ្នាអញ្ចឹងយើងរកលុយបានយើងយកលុយដែលយើងរកបានហ្នឹងគឺយើងយកមកយកពេលវេលាសុបាយចាយសុបាយខ្លះទៅកុំຕົកព្រៃຕົកនឹងថាទៅណាទេដូចចាស់គេនិយាយថាពេលងាប់ទៅគ្មានយកលុយទៅបានទេឬក៏គ្មានយកអ្វីទៅបានទេអញ្ចឹងត្រូវសុបាយយើងសុបាយហើយទៅណាយើងធ្វើការហត់យើងរកលុយដើម្បីចាយវាដើម្បីសុបាយដើម្បីឲ្យមានសេចក្តីសុខសម្រាប់យើងខ្លួនឯងអញ្ចឹងណាអញ្ចឹងយើងទៅតែយកពេលវេលាសុបាយខ្លះកុំពេលដែលយើងធ្វើការវាមានតែមានស្មុគស្មាញមានឈឺក្បាលមានអីអញ្ចឹងណាតែឥឡូវយើងយកកុំយកភាពសុខស្មាញនឹងដាក់ខ្លួនច្រើនពេកវាធ្វើឲ្យយើងមុខយើងឆាប់ចាស់ឆាប់អីអញ្ចឹងទៅយើងយកពេលវេលាសុបាយខ្លះទៅណាសុបាយឲ្យមាននៃក្នុងជីវិតរបស់យើងអូខេបន្ទាប់ពីលេងទឹកហើយកូនក្រុមលេងទឹកហើយចាប់ដើមពីខ្ញុំម្ដងបាទ
មកអីណាថតរូបមិនសូវបានលេងទឹកប៉ុន្មានទេបងប្អូនអើយដោយសារតែឡាយតែថតធ្វើវីដេអូ vlog ធ្វើអីដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាវីដេអូហ្នឹងណាអញ្ចឹងក៏អត់បានលេងទឹកទេបានតែថតមកផ្លែមកផ្លែជាមួយនឹងចែចែជាមួយនឹងបងប្អូនទាំងអស់គ្នាហ្នឹងដោយសារតែយើងមកហើយបើសិនជាយើងមិនបានថតគឺវាអត់មានន័យហើយវាអត់មានអនុស្សាវរីយ៍ដែលយើងមកហ្នឹងអញ្ចឹងយើងត្រូវតែថតសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តថតតោះឥឡូវយើងចាប់ផ្ដើមពីលេងទឹករួចហើយអស់ហើយយើងចាប់ផ្ដើមត្រឡប់ទៅកន្លែងសួនទៀតបងប្អូនទាំងអស់គ្នាចង់ដឹងថាគាត់និយាយពីអីតោះស្ដាប់គាត់ទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាតាមតាមកន្លែងទេសភាពកន្លែងសួនទាំងអស់គ្នាអូខេអាឡៃយើងរៀបចំចេញពីបន្ទប់នឹងយើងទៅកាអាយលេងទឹកហើយអស់ហើយអឺបាទបងអត់បាទចាក់ផាត់អត់អូអីមើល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 ទូចខោតាមកណាណាណាមើលបន្តអត់មើលចាក់អាខ្មៅអូចាណាចាក់អាខ្មៅអូអូអរេទៅលេខ្ញុំម្ដងលេខចាក់លេខសួនលេខសួនទៅបន្តអរគ្នាបងប្អូនលេខសួនអត់ទេងាយណាស់ដល់ទៅ Oh my god wow